្ងៃទី18ខែកញ្ញាសេរីភាពពិតប្រាកដតែមួយត្បិតអ្នកណាដែលចូលចិត្តចង់ស្រឡាញ់ជីវិតហើយចង់ឃើញគ្រាដ៏ល្អនោះត្រូវបញ្ជាអណ្ដាតពីសេចក្តីអាក្រក់ចេញហើយបបោមាត់ក៏ដែរកុំឲ្យពលពាកប្រកបដោយឧបាយក៏ឡើយព្រះគម្ពីរពេត្រុសខ្សែទី1ជំពូក3ខ10ដល់ខ11តើសេរីភាពពិតប្រាកដគឺជាអ្វីតើអ្នកមានសេរីភាពទេដើម្បីឲ្យយើងដឹងថាយើងមានសេរីភាពពេញលេញមែនសូមមើល4ចំណុចខាងក្រោមនេះទី1បើអ្នកមិនមានចិត្តចង់ធ្វើអ្វីមួយទេនោះអ្នកមិនមានសេរីភាពទាំងស្រុងដើម្បីធ្វើវាឡើយអ្នកប្រហែលជាត្រូវបង្ខំចិត្តធ្វើការអ្វីដែលអ្នកមិនចង់ធ្វើនោះតែគ្មាននរណាម្នាក់ថាអ្នកមានសេរីភាពពេញលេញឡើយយើងមិនចង់រស់នៅយ៉ាងដូចនេះទេព្រោះមានការគៀបសង្កត់និងសម្ពាធមកលើយើងដែលយើងមិនចង់បានទី2បើអ្នកមានចិត្តចង់ធ្វើអ្វីមួយតែមិនមានសមត្ថភាពធ្វើវានោះអ្នកមិនមានសេរីភាពសម្រាប់ធ្វើវានោះទេទី3ហើយបើអ្នកមានចិត្តនិងមានសមត្ថភាពធ្វើអ្វីមួយតែគ្មានឱកាសធ្វើវានោះអ្នកក៏គ្មានសេរីភាពសម្រាប់ធ្វើវាដែរទី4បើអ្នកមានចិត្តមានសមត្ថភាពនិងមានឱកាសធ្វើអ្វីមួយតែវាបំផ្លាញអ្នកនៅចុងបញ្ចប់នោះមានន័យថាអ្នកមិនមានសេរីភាពពេញលេញនៅពេលដែលអ្នកធ្វើវាឡើយអ្នកមានសេរីភាពពេញលេញគឺទាល់តែអ្នកមានចិត្តមានសមត្ថភាពនិងមានឱកាសសម្រាប់ធ្វើអ្វីដែលនឹងធ្វើឲ្យអ្នកមានអំណរជារៀងរហូតដោយគ្មានការស្ដាយក្រោយហើយមានតែព្រះយេស៊ូវជាព្រះរាជបុត្រានៃព្រះដែលបានសុគតនិងមានព្រះជន្មរស់ឡើងវិញដើម្បីយើងទេដែលអាចជួយឲ្យយើងអាចមានសេរីភាពពេញលេញបានដូច្នេះបើព្រះរាជបុត្រាប្រោះឲ្យអ្នករាល់គ្នាបានរួចនោះនឹងបានរួចជាពិតព្រះគម្ពីរយូហានជំពូក8ខ36